កម្ពស់1.70 ម៉ែត្រទម្ងន់69 គីឡូក្រាមធ្លាប់ប្រកួតចំនួន111ដងឈ្នះ87ដងចាញ់17ដងនិងស្មើ7ដងក៏ធ្លាប់ដួលគូប្រកួតតាមលក្ខណៈបច្ចេកទេសមិនអាចតដៃបានចំនួន29ដងជាកីឡាករនៅក្នុងក្លឹបប្រដាល់កងពលធំអន្តរកម្មលេខ2នៃក្រសួងការពារជាតិគ្រូបង្ហាត់គឺលោកធុនសុភាលោកទឹកឡៃនិងលោកពេជ្រសុផាន់លោកលោកស្រីនាងកញ្ញាក៏សូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់មកពីខេត្តតាកែវបេសីហាស្លៀកខោពណ៌ខៀវឆ្នុសអាយុ18ឆ្នាំកម្ពស់1.79 ម៉ែត្រទម្ងន់69 គីឡូក្រាមដូចគ្នាធ្លាប់ប្រកួតចំនួន72ដងឈ្នះ52ដងចាញ់19ដងនិងស្មើម្ដងក៏ធ្លាប់ដួលគូប្រកួតឲ្យសន្លប់ចំនួន2ដងផងដែរជាកីឡាករនៅក្នុងក្លឹបប្រដាល់សសូម៉ាលីឡាំប៉ាមុនគ្រូបង្ហាត់គឺលោកឡាំប៉ាមុនសសូម៉ាលីលោកលោកស្រីនាងកញ្ញាក៏សូមណែនាំឲ្យស្គាល់អ្នកប្រដាល់មកពីខេត្តប៉ាក់សេប្រទេសឡាវทศพลสសូម៉ាលីបាទក្រោយពីលោកមនោរម្យបានប្រកាសអំពីប្រវត្តិសង្ខេបកីឡាករទាំងពីររួចមកឥឡូវនេះឈានចូលដល់វគ្គថ្វាយបង្គំគ្រូវិញម្ដងបាទរវាងពេជ្រសីហានិងពុទ្ធសុភុនសូមបញ្ជាក់ប្រវត្តិបន្តិចពុទ្ធសុភុនសសូម៉ាលីគឺជាកីឡាករមួយខ្លាំងបាទព្រោះថាឡុងសុភីរឿងសុភ័ណ្ឌគាត់យកឈ្នះហើយបាទឈ្នះបន្ទុកហើយអញ្ចឹងសប្តាហ៍ថ្ងៃមាន6បន្ទុកនៅក្នុងដៃបាទថ្ងៃនេះគឺជាការប្រកួតលើកទី3របស់ពុទ្ធសុភុនស្របពេលដែលពេជ្រសីហាគឺជាកីឡាករកម្ពុជាពីប្រកួតកន្លងមករបស់ពេជ្រសីហាឈ្នះ1ចាញ់1មាន4បន្ទុកនៅក្នុងដៃពេជ្រសីហាក៏ត្រូវការបន្ទុកពីពុទ្ធសុភុនជាចាំបាច់ផងដែរដើម្បីមានឱកាសឡើងទៅវគ្គខ្វែងជាបន្តទៀតតែបើយើងប្រៀបធៀបពីកម្ពស់បាទប្រៀបដូចជាសរជស័យជាមួយនឹងកីឡាករឡាវមុននេះបន្តិចបាទគឺនំធៀបហ្នឹងដូចគ្នាបាទ1.70 ម៉ែត្រមួយទៀត1.79 ម៉ែត្របាទហើយក៏សូមអរគុណដល់ភេសជ្ជៈគោជុលបាទគោជុលជាភេសជ្ជៈបង្កើនធម្មពលលេខ1និងលក់ដាច់បំផុតនៅលើពិភពលោកគោជុលបង្កើនធម្មពលនិងភាពឆ្លាតវៃជាមួយវីតាមីន B6 B12 និងតូទីនបាទហើយក្នុងនោះបាទគោជុលមានចែកមហារង្វាន់បាទព្រោះថាញ៉ាំគោជុលឥឡូវនេះកុំភ្លេចមើលក្រោមក្រវិលកំប៉ុងដើម្បីឈ្នះរថយន្ត Ford Ranger Wildtrak ឈ្នះលុយសុទ្ធ10លានរៀលឈ្នះម៉ូតូ Honda Scorpio i ឈ្នះទូរស័ព្ទ iPhone 6និងលុយចាប់ពី500រៀលដល់បាន1000រៀលជាច្រើនទៀតផងដែរបាទហើយក៏សូមអរគុណដល់ sponsor បាទរាល់ពេលដែលលោកអ្នកបាញ់សូមញ៉ាំ sponsor បាញ់ធ្វើឲ្យលោកអ្នកស្រែកទឹកដោយសាររាងកាយមិនត្រឹមតែបាត់បង់ជាតិទឹកតែប៉ុណ្ណោះទេតែបាត់បង់ជាតិរ៉ែផងដែរដូច្នេះញ៉ាំ sponsor កាត់បន្ថយការស្រែកទឹកនិងបំពេញជាតិរ៉ែដែលបានបាត់បង់យ៉ាងឆាប់រហ័សផងដែរបាទបាទនៅក្នុងការប្រកួតនីមួយៗគឺកីឡាករត្រូវប្រកួត4ប្រកួតហើយនេះគឺជាការប្រកួតលើកទី3បាទតតែផ្សព្វគ្រប់ទៅបូកបន្ទុកបាទបើបន្ទុកស្មើគ្នាគិតស្លប់តាមដានទស្សនាការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់ជុំទី3លក្ខណៈសន្សំបន្ទុកបាទរវាងពេជ្រសីហាកីឡាករកម្ពុជានិងពុទ្ធសុភុនសសូម៉ាលីមកពីឡាវបាទខេត្តប៉ាក់សេប្រទេសឡាវមួយមាន4បន្ទុកមួយទៀតមាន6បន្ទុកបាទខុសត្រូវគ្នា2បន្ទុកបាទហើយមុននេះក៏ជាស័យបានឈ្នះបន្ទុកបាទទៅលើកីឡាករនំធីបហើយបាទនំធីបធ្លាក់ស្វ័យប្រវត្តិនៅចាំអ៊ុតពេជ្រសីហានិងសរិទ្ធស័យរួមទាំងឡុងសុភីជាមួយនឹងរឿងសម្ព័ន្ធផងដែរតែសម្រាប់រឿងសម្ព័ន្ធគឺសង្ឃឹមបាទសង្ឃឹមច្រើនស្ទើរតែ 99% ក្នុងការមានឱកាសឡើងទៅវគ្គខ្វែងជាបន្តទៀត
อดทางกราวมวยระบอบใส่ฮะบาดเป็นเจ้ากีฬาก็มันท่าลาวมันท่าไทยบาดเลยไปแดกกอดประกวดกะโหล6 หัวนะกะโหลระบอบกอดมันกราวมันจัดปรำเลยพิจารณาจัดปรำจัดประมวยรัวน้องไปแดกกอดประกวดก็ได้สมรบาดสมรมาหายด้วยตัวกะลาหายบาดtừไอ้จัดลับกะโหลเนาะบาดปากกายมันเต้นบาดเวงระบอบไปใส่ฮะไปใส่ฮะเรียงสลักได้คราวปีรอบเมียร์ปูได้มาน้องบาดแทะช่วยบาดแทะลื่นมันเต้นพลสพลจะรอช่วยมาได้ระบอบใส่ฮะบาดใส่ฮะตลอดใจได้นะพลสพลเรียงสเตอร์มุกแต่สั้นได้ระบอบล้นอายตุ่มลุ่งมุกระบอบพลสพลบานคือตกใจเลยบาดจะยิ้มจะรอช่วยแต่เริ่มมุกพลสพลได้บาดโจมาได้สตามซองเป็นใส่ฮะพี่ยังไวสตามจับกลมซองบาดต่อมาจะแก้คือจังโก้ระบาดพลสพลคือผู้จังกงก็ยอบจังเตอแต่ประหยัดเราคันลือเธออย่างมาเชี่ยขนมกาลานจังกงบาดเวงดำไอ้ยามันก้อนไทม์เด้แอบเวงมวยระบาดพลสพลจะรอเลยจะทางเขาในตั้งปีคือบังคับเพลิงมันตอนกลางเดบันกำแต่เจงหลังเอิงเด้นำมาได้ซองมาได้โดยเนี่ยโดแทะใจวิ่งต่อมาโจมาเต้นปัวเชียงก่อนเวงมวยแทะมวยเดียระบอบพลสพลเวงตามซองวิ่งเสีย5 ล้อนะยิ้มเกลียดเนี่ยมาลงอย่างดาวด้วยปั๊บใหญ่ในตั้งปีไปเลี้ยซอสดาววินาทีจ้องกระไรขนมตั้งปีมวยช่วยมือเด็ดพลสพลซอสมาลีบอกปีลาแต่เชียร์จำนวนบาดขาประกวดจุ่มที่ใบระบาดในปีใหญ่ที่ยังโดนเจนสันพลสพลจะช่วยตุ้มมวยสันจะรอช่วยไปตักจ่ายมวยเลยจะรอช่วยซองไว้แทะตุ้มมือเด็ดพลสพลช่วยปีใดบาดเรื่องสะพอนก็เทียบแต่ก็ไอ้ใบพุทธมนต์มันจ่อต้องรอมไปใส่หาบัวเชียงลือสะพอนติ๊กกล้าใจบ่าเวลาการชนะลองสปีเรื่องมนนั้นคือก็มันซื้อเชียร์สมบูรณ์ไปอย่างไรได้คือมันเกลียดมันกำลังยิ่งต่อไปก็ยิ่งตัวทำรองลงไอ้ยากนะยิ่งคอดโดยจะตุบลมนั่งใส่หาขโมยตามมาต่อการประกวดเดือนในขนมตักทีปีลูกเพลงบัวตักพุทธมนต์ก็ยิ่งสกัดเลื่อนมองได้ย่าได้หนึ่งเจอโปรเนี่ยพุทธพลไอ้ย้อนมาได้เดียดพุทธพลโจไปตามวิ่งมาเติมปีได้เด่นกระโปรงพวกได้2จะคงเด็ดลงไอ้ยางราจำเยอะต่อการประกวดบานแต่กระนาเพลิงน้องตตีปีจะช่วยมวยโจปูจัดใส่5บานใส่5พิจารณามาเรียยังกระนั้นเสยจิตเจงเชิงประมาณเด่นเจงไตจานเพื่อขึ้นตัดไตไอ้ตัวฉลองมันจะรอช่วยไอ้ยาสาวมวยมันได้สตาร์โมเดลไปใส่ฮะคนโจใส่ฮะที่ยังโตได้โอ้มาจับเชิงปอดไปเกลียร้อยปั๊บเทียบจบลงไอ้ยากระดานเหนื่อยแค่ตรงนี้ต่อการประกวดเดียนแกช่วยมาเดียนคนสมบูรณ์ตาเด็กอ้อเธอได้ดิไอ้ฮะจะรอข้างกลางมวยลูกเวงกายมาล้อมมาเดินมาไปมุกได้ก็ช่วยไปชาวคนนั้นแต่โคได้ยังมองเสียฮะคือมุกบาดว่าท่าขอไปโจมุกคือสึกลมชานะไอ้ยามาได้ตามเดียดคนจะพ้นโจตัวตัวเองเสียเอาไปมาได้ตามกระไรบาดน้องไอ้ยามาได้ยัยซาเยอะทำไมตามส่งไปในทีจังกระไรน้องตึกดีพีอยากช่วยพ้นสมุนลูกบัวตั้งมวยช่วยมาได้โตได้เนี่ยพ้นกระบอกโตไปตามเลยฮะที่ยังร้องทุกคนมวยเดียดเอาจากเตยคือซองเลื่อนตามร้องมากลางก็ลายว่าการกระเราไปกลางเลื่อนแน่รอมาแน่โจไว้ไกลบอสไอ้ยาก็ช่วยไว้ไอ้ยาจัดโกนก็คือมันจังแค่หน่อยก็เอาไปไกลปุ๊บไกล5มาไกลบอสก็จะไปไหนโอ้ยมาได้
ប់ទៅហើយបាទសងទៅសងមកបាទតាំងទៅតាំងមកឲ្យតែឈឺសងវិញលឿនដូចគ្នាលោកឆ្វេងមួយពេជ្រសេហាចូលវាយតាមល្អណាពុទ្ធកាត់អូមិនដៃតាមពេជ្រសេហាពេជ្រដល់ពុទ្ធខំបាត់ខំចូលវាយកែងបាត់វិញបាទទីយើងកែងបដាយប្រដប់គ្នាលោកអញ្ញាករាញញែកទាំងពីរព្រោះថាឲ្យទៅនៅពីខ្សែវៀនយើងតោងខ្សែវៀនគឺគាត់ញែកហើយលោកឆ្វេងម្ដាយបាទលោកឆ្វេងម្ដាយទៀតគាត់គាត់ឆ្វេងបាទគាត់ល្អមែនទេអូម្ដាយតាមសេហាសងដៃវិញជង្គង់តែកុញមិនវាយចេញទេសេហាទៀតរងសិនជាយាមបាទចូលសេហាលើជង្គង់មួយទៀតពុទ្ធសុនគាត់ក្បួនអញ្ចឹងយកដៃបាំងមុខពេជ្រសាធ្វើពេជ្រសាមើលអ្វីមិនឃើញទេបន្តការប្រកួតតែធំមួយអាដៃតាមរបែមុខល្អណាស់ពេជ្រសេហាជង្គង់សងវិញពុទ្ធសុនជង្គង់ស្ដាំមួយទៀតលោកអញ្ញាកដាចាប់ញែកបន្តការប្រកួតយ៉ាទុំបញ្ញាចូលលបលោកឆ្វេងមកម្ដាយដូរដៃគ្នាដូរម្ដាយដូរនេះងាកដល់ជង្គង់ទិញតាមលោកអញ្ញាកដាចាប់ញែកឲ្យដៃតោងទៅវិញដល់គាត់ញែកហើយគាត់ឆ្វេងរងជាប់មួយទៀតឆ្វេងតាមដូរគ្នាបាត់យើងប្រពន្ធបោះខ្លាំងមែនទេចូលវាយស្ដាំក្រៀកទាញកវលការទុកដំណឹងជាប់បាទវិញពាក្យតែវិញឡើងជង្គង់លោកអញ្ញាកដាចាប់ញែកតាមក្រោយបាទប្រសិនបើពុទ្ធគុណឈ្នះគឺពុទ្ធគុណឡើងឈរលេខ1 3ប្រកួតជាទាំង3ប្រកួតមាន9បន្ទុកតែប្រសិនបើពេជ្រសេហាឈ្នះវិញគឺពេជ្រសេហាល្អហើយបាទសង្ឃឹមឡើងវិញម្ដាយផ្កាក្រោយពុទ្ធគុណចូលពេជ្រសេហាវាយឆ្វេងតាមក្រោយពុទ្ធគុណជង្គង់តាមសងវិញពេជ្រសេហាដល់ពេជ្រសេហាបច្ចុប្បន្នមាន4បន្ទុកបើឈ្នះបាន7បន្ទុកមកជាមួយនឹងរឿងសុភ័ណ្ឌម្ដាយស្ដាំមានកកជង្គង់មួយទៀតទាញចាប់ខ្សែវៀនលោកអញ្ញាកដាចាប់ញែកដល់ការប្រកួតអ្នកទប់ចាប់ជើងបែកខាងក្រោមទៅម្ដាយស្ដាំពុទ្ធគុណចូលតទៅអីយ៉ាបាទចូលលោកឆ្វេងម្ដាយល្អណាស់មកវិញសងឆ្វេងគង់វិញតែចេញពីតទេកាត់ទៅមួយបាទតែហាតែចូលចិត្តគឺគាត់បោះដៃហើយកែងសងវិញចូលវាយកែងដៃតោងដៃវៀនលោកអញ្ញាកដាចាប់ញែកបាទមើលម្ដាយពុទ្ធគុណចង់កពលមុខធាក់ទប់ផ្ទះឆ្វេងជង្គង់របស់ពុទ្ធគុណជង្គង់តាមពុទ្ធគុណបាទទាញឡើងជង្គង់ខ្លាំងមែនទេបាទព្រោះថាគាត់ក្បួលលំនឹងគាត់ទាញមកដល់ជាងហើយតែលោកតាមម្ដាយពុទ្ធគុណតឆ្វេងកៃមកកណូតជង្គង់ពុទ្ធគុណបាទក៏បានពីជង្គង់ពេញពោះតែម្ដងតែលោកអញ្ញាកដាពុំមានហាមតោងស្អីវៀនឡើងជង្គង់លោកតាមម្ដាយកែឆ្វេងពុទ្ធគុណពេញតែម្ដងគេហាមជាយំទុកកែមួយទៀតជង្គង់ពុទ្ធគុណមួយទៀតបាទទឹកទី1នៃពុទ្ធគុណប្រើកែងបាទពេញលោកឆ្វេងតាមម្ដាយជង្គង់ពុទ្ធគុណហើយលោកអញ្ញាកដាចាប់ញែកដល់ការប្រកួតលោកឆ្វេងទុកទឹកវាយឆ្វេងសោយខ្សែខោតោងតែមានភាសាទៀតលោកអញ្ញាកដាចាប់ញែកឆ្វេងពុទ្ធគុណតែហាត់តាមម្ដាយខោពុទ្ធគុណយកគ្រាករុញបោកតែលោកអញ្ញាកដាទប់មិនឲ្យរុញគួរទៅណាទេដល់ការប្រកួតដល់ជាថ្មីលោកឆ្វេងអត់ដល់តែហាត់ជាមួយព្រោះថាទុកកម្លាំងនៅទឹកទី5ផងមួយប្រើដៃមួយប្រើជើងបាទគាត់ឆ្វេងតែចូលបោះតាំងទាញគ្រាកបោះជង្គង់បាទកម្លាំងពុទ្ធគុណនៅល្អជាងបាទការប្រកួតគឺទៀមទាឲ្យកម្លាំងបានល្អតែកម្លាំងល្អជាងទៅទាញមកក៏ដូចជាកាច់មកអញ្ចឹងគឺមានព្រៀបជាងបងពុទ្ធគុណមួយទៀតបាទលោកអញ្ញាកដាចាប់ញែករងចាប់ត្រង់ដូចគ្នាឯងឆ្វេងដល់ពុទ្ធគុណដើរចូលតឆ្វេងក៏មិនដល់តែស្ដាំទេហាពុទ្ធគុណដល់មិនជង្គង់មួយទៀត
ជាយឹមចូលប្រដៃម្ដាយតាមបោកទៀងអូយបាទទៀងទៅឲ្យអាឡំឈរ10 វិនាទីចុងក្រោយក្នុងទឹកទី 4 ទឹកទី 4 នេះគឺណាពុទ្ធពន្ធគឺមានត្រៀមច្រើនជាងហើយរវាងពេជ្រសីហាបង្គោលក្រមនិងពុទ្ធពន្ធបង្គោលគៀវអ្នកឈ្នះបាន 3 បន្ទូអ្នកចាញ់បាន 1 បន្ទូលោកវែងគាត់វែងវាយតាមសងវិញពេជ្រសីហាទឹកទី 5 នេះពុទ្ធពន្ធតែជាមិនបញ្ចេញច្រើនព្រោះថាខ្លួនវាយចូលបានល្អកាលពីទឹកទី 4 សង្ឃឹមតែការគិតមិនដូចទេបាទព្រោះថាសំខាន់ទៅលើចៅក្រមព្រោះចៅក្រម 5 រូបគាត់នឹងផ្ដល់បន្ទុកក្រិតជូនកីឡាករទាំងពីរការដរងចាំត្រង់ដូចគ្នាគាត់វិញដល់ពេលចូលដល់ទឹកទី 5 នេះហាក់បីដូចជាប្រយ័ត្នរៀងខ្លួនវិញតែជាបុកប្រមាណទេព្រោះថាកម្លាំងមានកំណត់គាត់តាមមួយវាយតាមក្រោយសីហាផ្ទះឆ្វេងសងវិញឆ្វេងម្ដាយទៀតតូយបាទឆ្វេងតាមសីហាកែងពុតតាមសងវិញសពុតតូកែងកណូគ្នារយៈទៅមួយពុទ្ធពន្ធតែចូលវត្តឆ្វេងម្ដាយរៀកទាញអូយបាទកម្លាំងនៅតែខ្លាំងពុទ្ធពន្ធវត្តឆ្វេងម្ដាយរងជាប់ចូលមកសាទៀតវាយខាងក្រោមវាយខាងលើវិញបាត់អើយតែញឡងពុទ្ធពន្ធចាប់ដើមរៀងបន្ថយការសម្រុកព្រោះថាកថាខ្លួនអាចសង្ឃឹមរៀងទម្លាក់កម្លាំងដូចគ្នាហើយលោកអញ្ញាកណាថាមិនសូវជាបញ្ចេញអ្វីឲ្យហូរឬក៏ចាប់អារម្មណ៍គឺដឹងថាមិនមានពីប្រកួតព្រោះថាមិនអាចឈរប្រកួតគ្នាយូរបានទេបានផ្លែតពុទ្ធពន្ធពោះរបស់គាត់សឹងដាក់ពោះជាងឡុងសុភីបន្តិចផងថនទំធានាបាទលោកអញ្ញាកណាឲ្យមកអត់តាមតែចូលត្រូវពុទ្ធពន្ធតាក់ទងចូលថាទៀតបាទចេញស្នាមដៃថាចេញទៅទងរបស់ពុទ្ធពន្ធពេលវេលាគឺពេញ5ទឹកជ័យជំនះឯកច្ឆ័ន្ទបានទៅលើកីឡាករបង្គោលខៀវថតសំផនសូម៉ាលីកាត់មួយតែហាតែចូលចិត្តគឺគាត់បោះដៃហើយកែងងវិញចូលវាយកែងដៃតោកដៃវិញលោកអញ្ញារាចាំញែកហើយម្ដាយពុទ្ធពន្ធចង់កពុលមុខធាក់ទប់ផ្ទះឆ្វេងជង្គង់របស់ពុទ្ធពន្ធជង្គង់តាមពុទ្ធពន្ធបាទទាញឡើងជង្គង់ខ្លាំងមែនទេបាទព្រោះថាគាត់គោលលំនឹងគាត់ទាញមកដល់ជាងហើយតែលោកតាមម្ដាយពុទ្ធពន្ធតឆ្វេងកៃមកកណូតជង្គង់ពុទ្ធពន្ធបាទក៏បានពីជង្គង់ពេញពោះតែម្ដងតែលោកអញ្ញាកណ្ដាលក៏មានហាមតោងសៃវៀនឡើងជង្គង់លោកតាមម្ដាយកៃឆ្វេងពុទ្ធពន្ធពេញតែម្ដងគេហាមជាយំតុបកែងមួយទៀតជង្គង់ពុទ្ធពន្ធមួយទៀតបាទទឹកទី 1 នេះពុទ្ធពន្ធប្រើកែងបាទពេញលោកឆ្វេងតាមម្ដាយជង្គង់ពុទ្ធពន្ធលោកអញ្ញាកណ្ដាលចាប់ញែកដល់ការប្រកួតលោកឆ្វេងទុំទឹកវាយឆ្វេងសោយបែកខោតោងតែមានភាសាទៀតលោកអញ្ញាកណ្ដាលចាប់ញែកឆ្វេងពុទ្ធពន្ធតែហាត់តាមម្ដាយខោពុទ្ធពន្ធយកគ្រាករុញបោកតែលោកអញ្ញាកណ្ដាលទប់មិនឲ្យរុញដួលទៅណាទេដល់ការប្រកួតដល់ជាថ្មីលោកឆ្វេងអត់ដល់តែហាព្យាយាមមួយព្រោះថាទុកកម្លាំងនៅទឹកទី 5 ផង
មួយប្រាដៃមួយប្រាយើងបាទតន់វេតែអាចចូលបាត់ដល់ទាញគ្រៀងបាទខ្លាំងមុនទៅល្អជាងបាទការប្រកួតគឺទៀមទាឲ្យកម្លាំងបានល្អតែកម្លាំងល្អជាងទៅទាញមកក៏ដូចជាកាច់មកអញ្ចឹងគឺមានព្រៀបជាងបងពុតមុនមួយទៀតបាទលោកអញ្ញាក្រាចាប់ញែករងចាប់ត្រង់ដូចគ្នាឯងឆ្វេងដល់ពុតដល់ចូលតតឆ្វេងក៏មិនដល់តែតាមទេហាពុកពុតដល់មិនពុកមួយទៀតយ៉ាតុហាទីយំចូលខាងដៃម្ដាយតាមបោកទៀងមកអើយបាទទៀងទៅឲ្យអាឡំឈរដល់វិនាទីចុងក្រោយក្នុងទឹកទី4ទឹកទី4នេះគឺថាពុទ្ធពលគឺមានត្រៀមច្រើនជាងហើយរវាងពិសេសបង្គោលក្រមនិងពុទ្ធពលបង្គោលគៀវអ្នកឈ្នះបាន3បន្ទុកអ្នកចាញ់បាន1បន្ទុកលោកវិញគាត់វិញវាយតាមតវិញពិសេសកម្ពស់ 1.70 ម៉ែត្រទម្ងន់69 គីឡូក្រាមធ្លាប់ប្រកួតចំនួន111ដងឈ្នះ87ដងចាញ់17ដងនិងស្មើ7ដងក៏ធ្លាប់ដួលគូប្រកួតតាមលក្ខណៈបច្ចេកទេសមិនអាចតដៃបានចំនួន29ដងជាកីឡាករនៅក្នុងក្លឹបប្រដាល់កងពលធំអន្តរកម្មលេខ2នៃក្រសួងការពារជាតិគ្រូបង្ហាត់គឺលោកធុនសុភាលោកទឹកឡៃនិងលោកពេជ្រសុផាន់លោកលស្រីនាងកញ្ញាក៏សូមណែនាំឲ្យស្គាល់កម្ពុជាអ្នកប្រដាល់មកពីខេត្តតាកែវបេសីហាស្លៀកខោពណ៌ខៀវឆ្នុសអាយុ18ឆ្នាំកម្ពស់ 1.79 ម៉ែត្រទម្ងន់69 គីឡូក្រាមដូចគ្នាធ្លាប់ប្រកួតចំនួន72ដងឈ្នះ52ដងចាញ់19ដងនិងស្មើម្ដងក៏ធ្លាប់ដួលគូប្រកួតឲ្យសន្លប់ចំនួន2ដងផងដែរជាកីឡាករនៅក្នុងក្លឹបប្រដាល់សសូម៉ាលីឡាំប៉ាមុនគ្រូបង្ហាត់គឺលោកឡាំប៉ាមុនសសូម៉ាលីលោកលស្រីនាងកញ្ញាក៏សូមណែនាំឲ្យស្គាល់អ្នកប្រដាល់មកពីខេត្តប៉ាក់សេប្រទេសឡាវทศพลសសូម៉ាលីបាទក្រោយពីលោកមនោរម្យបានប្រកាសអំពីប្រវត្តិសង្ខេបកីឡាករទាំងពីររួចមកឥឡូវនេះឈានចូលដល់វគ្គថ្វាយបង្គំគ្រូវិញម្ដងបាទរវាងពេជ្រសីហានិងពុទ្ធសុភុនសូមបញ្ជាក់ប្រវត្តិបន្តិចពុទ្ធសុភុនសសូម៉ាលីគឺជាកីឡាករមួយខ្លាំងបាទព្រោះថាឡុងសុភីរឿងសុភ័ណ្ឌគាត់យកឈ្នះហើយបាទឈ្នះបន្ទុកហើយអញ្ចឹងសប្តាហ៍ថ្ងៃមាន6បន្ទុកនៅក្នុងដៃបាទថ្ងៃនេះគឺជាការប្រកួតលើកទី3របស់ពុទ្ធសុភុនស្របពេលដែលពេជ្រសីហាគឺជាកីឡាករកម្ពុជាពីប្រកួតកន្លងមករបស់ពេជ្រសីហាឈ្នះ1ចាញ់1មាន4បន្ទុកនៅក្នុងដៃពេជ្រសីហាក៏ត្រូវការបន្ទុកពីពុទ្ធសុភុនជាចាំបាច់ផងដែរដើម្បីមានឱកាសឡើងទៅវគ្គខ្វែងជាបន្តទៀតតែបើយើងប្រៀបធៀបពីកម្ពស់បាទប្រៀបដូចជាសរជស័យជាមួយនឹងកីឡាករឡាវមុននេះបន្តិចបាទគឺនំធៀបហ្នឹងដូចគ្នាបាទ1.70 ម៉ែត្រមួយទៀត1.79 ម៉ែត្របាទហើយក៏សូមអរគុណដល់ភេសជ្ជៈគោជុលបាទគោជុលជាភេសជ្ជៈបង្កើនធម្មពលលេខ1និងលក់ដាច់បំផុតនៅលើពិភពលោកគោជុលបង្កើនធម្មពលនិងភាពឆ្លាតវៃជាមួយវីតាមីន B6 B12 និងតូទីនបាទហើយក្នុងនោះបាទគោជុលមានចែកមហារង្វាន់បាទព្រោះថាញ៉ាំគោជុលឥឡូវនេះកុំភ្លេចមើលក្រោមក្រវិលកំប៉ុងដើម្បីឈ្នះលោកមួយទាំងមួយឆ្វេងម្ដាយដូរដៃគ្នាកំពុងអូអាចតាមតិចតាមបាច់តាមទេហាទីយករងកំពុងមួយទៀតបាទឲ្យតែត្រូវគឺសងលឿនតែម្ដងបាទកីឡាករឡើយ
cái đó bay càng lớn nè lo mà nè chỗ bay cây bót ấy nhá có chơi với ấy nhá chật côn to cứ mình chẳng nghe đòi không họ bay cây ha mà cây bót coi như vậy nè ôi bạn nào có thì mới đi cái này vì nhộp tới rồi bạn xong tới xong máu bạn bằng tới bằng máu để chứ xong mình lươn rồi kìa mình mới phải hả chỗ bay tám lò nè vẫn cắt mà đây tám phải sao bây giờ đâu vẫn thắng mà không chỗ bay cây bọt bích à tiếp dân cây mà đây mà đọc đi luôn ở nhà cái này nhớ như vì người ta hỏi từ nơi kia tay biến nhưng tàu tay biến cứ con như vậy lúc phê mà đấy lúc phê mà ta biết vẫn con phê mà còn lo mà đen ô mà đây tám sẽ xong này với cái cung đàn con mặt bay trên đi mình hả cái rong dẫn gì vậy mà cho tiền lấy cho cô mua trên phone mà mua chẳng vô đây bằng một pizza mưa quay một hơi nhé mà to cao mà tốt cả không mua mà đây tám mà bay một lon à pizza ha cùng song mình một phone chỉ cùng 30 điện lúc anh nhà đây chậm nhẹ mà to cao mà tốt dạ tốt chỗ lốp về mà đây chỗ đây nè chỗ mà đây tàu nè ngang đó chứ cũng tình tám đâu anh nhà ra chậm nhé đó cho đây tàu xe viên bắt nhẹ đây bắt về rồng chóp quay tiếp quay tám cái đồ nè bắt chân một con lăng mà đẹp đồ bay tám Kriya tiền của vợ nhà tục làm nâng chốt và với phía tay biến la cho cũng lâu anh nhà ra chậm nhảy tam cái rồi sân ba phút chứ nè từ phút lang cho lên mùi bay phải cốt chứ nè bay phải cốt miền phải làm buồn mà tu sân bằng bay xe chứ nè vinh cứ bay xe lòi bạn không lang mình mà đây ta cái rồi phút cho bay xe quay chuối tam cái rồi không phút cũng tam giòn vinh bay xeดับไปจ้าปัจจุบันมินบุญประตูบัดเชียมันปรับปีประตูมาจะบุญเรื่องสปอนมาได้ตามมีกับพ่อจะคงมือเดียดเสียงจับไฟเวียนลงกันยากราจับใหญ่ต่อการประตูแอบตบจับยืมไปงานกระรองมันตื้อมาได้ตามประตูโจตต่อไว้ไอ้ยาบ่าโดนลูกช่วยมาได้ร้อนหน้าหมอกไปฮะส่องช่วยตรงวิ่งแต่เก่งจะต่อติดจะรอเลยจะทางเขาในตั้งปีคือบังคับเพลิงมันตอนกลางเทบันกำแต่เจงหลังเอิงเทนำมาได้ซองมาได้โดยเนี่ยโดแทะใจวิ่งก็มาโจมาเต้นปูเชียงก่อนเวงมวยแทะมวยเตี้ยระบอบพุทธพลเวงตามซองวิ่งเสีย5 ล้อนะยิงเกลียดเนี่ยมาลงอย่างนาโดยปั๊บใหญ่ตั้งปีไปเรียกซอสดาววินาทีจ้องกระโดดสนองตั้งปีมวยแทะช่วยมวยเด็ดพุทธพลซอสมาลีบอกปีลาได้เชียร์จำนวนบาดขาเป็นคนจุ่มที่ใบระบอบในปีใหญ่chỉ dập rồi trên sân còn tập huấn sẽ chơi tung môi sânจะรอช่วยไปตักจ่ายมวยเอ้ยจะรอช่วยซองวิ่งแทะตุ้มมวยเด็ดพุทธพลช่วยปีใดบ้านเรื่องสะพอนก็เทียบแต่ก็ไอ้ใบพุทธพลมันจ่อต้องรอมไปเสียหาบัวเชียงลือสะพอนติ้งก็ล่าใจบ้านเวลาการชนะลงสุพีเรื่องมนนั้นคือก็มันซื้อเชียร์สมบูรณ์ไปอย่างไม่ได้คือมันเกลี้ยมันกำลังยังต่อไปก็ยิ่งตัวทำรองลงไอ้ยากนาทียังพอดโดยจะตุบลมนั่งเสียหากับมอยตามมาต่อการประกวดเดือนในขนมตักทีวีลูกเพลงบัวตักคนสุดทนก็จะยังกัดเลื่อนมองได้ยาได้หนึ่งเจิงโลกนี้พุทธพลไอ้ย้อนมาได้เดียดพุทธพลโจไปตามวิ่งมาตรึปีได้เด่นกระโปรงพวกได้สองจะคงเดียดโลกไอ้ยางราจับเยอะต่อการประกวดบานแตกนาเพลิงน้องตักทีปีอยากช่วยมวยโจปูนจัดใส่ฮะ
បាទសៃហាពីច្រើនមករយៈយ៉ាងច្រើននេះមិនសូវជាចេញជើងប្រហែលទេចេញដៃច្រើនព្រោះគឺតែដៃអាចទទួលឲ្យឆ្លងបានអត់ចន្លោះឆ្វេងអាយ៉ាសោយមួយមិនដៃស្ដាប់មួយទៀតពេកសៃហាបងចូលសៃហាជាខ្ញុំតោដៃអូបាទចាប់ជើងបោះដៃក្រៀករុញអត់ៀបជាប់លោកអញ្ញាកដាញញែកទាំងពីរបន្តការប្រកួតទៀតធាក់ឆ្វេងមួយទៀតពុតសមុនបាទរៀងអត់ធ្វើដៃបន្តិចតែអាចចន្លោះខាងក្រៅមួយលូវវិញកាយបានល្អមែនទេបាទបេះមុខដែរបាទតឆ្វេងបញ្ឆោតមួយសិនតែគោលដៅចម្បងសៃហាគឺមុខបាទគាត់ថាបើវាយចូលមុខគឺសង្ឃឹមច្រើនណាស់អាយ៉ាម្ដាយស្ដាំទៀតពុទ្ធវុនចូលតឆ្វេងសៃហាវាយម្ដាយស្ដាំតាមក្រោយបាទលោកអញ្ញាម្ដាយញ៉ៃខ្លាជាថ្មី30វិនាទីចុងក្រោយក្នុងទឹកទី2អ្នកឆ្វេងពុទ្ធវុនអ្នករថយន្ត Ford Ranger Valtra អ្នកលុយសុទ្ធ10លានរៀលឈ្នះម៉ូតូ Honda Scorpio i ឈ្នះទូរស័ព្ទ iPhone 6 និងលុយចាប់ពី500រៀលដល់បាន1000រៀលជាច្រើនទៀតផងដែរបាទហើយក៏សូមអរគុណដល់ sponsor បាទរាល់ពេលដែលលោកអ្នកបាញ់សូមញ៉ាំ sponsor បាញ់ធ្វើឲ្យលោកអ្នកស្រែកទឹកដោយសាររាងកាយមិនត្រឹមតែបាត់បង់ជាតិទឹកតែប៉ុណ្ណោះទេតែបាត់បង់ជាតិរ៉ែផងដែរដូច្នេះញ៉ាំ sponsor កាត់បន្ថយការស្រែកទឹកនិងបំពេញជាតិរ៉ែដែលបានបាត់បង់យ៉ាងឆាប់រហ័សផងដែរបាទបាទនៅក្នុងការប្រកួតនីមួយៗគឺកីឡាករត្រូវប្រកួត4ប្រកួតហើយនេះគឺជាការប្រកួតលើកទី3បាទតតែផ្សព្វគ្រប់មើលបូកបន្ទុបាទបើបន្ទុស្មើគ្នាគិតស្លប់ចាំដានទស្សនាការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់ជុំទី3លក្ខណៈសន្សំបន្ទុបាទរវាងពិសេសកីឡាករកម្ពុជានិងពុទ្ធសុភុនសសូម៉ាលីមកពីឡាវបាទតែបាក់សេប្រទេសឡាវមួយមាន4បន្ទុមួយទៀតមាន6បន្ទុបាទខុសត្រូវគ្នា2បន្ទុបាទហើយមុននេះសជាសីបានឈ្នះបន្ទុបាទទៅលើកីឡាករនំធីបហើយបាទនំធីបធ្លាក់ស្វ័យប្រវត្តិនៅចាំអ៊ុតពេជ្រសៃហានិងសរិទ្ធសីរួមទាំងឡុងសុភីជាមួយនឹងរឿងសម្ព័ន្ធផងដែរតែសម្រាប់រឿងសម្ព័ន្ធគឺសង្ឃឹមបាទសង្ឃឹមច្រើនស្ទើរតែ 99% ក្នុងការមានឱកាសឡើងទៅវគ្គវាយជាបន្តទៀតបាទខាងក្រៅមួយរបស់សៃហាបាទពេលច្រើនកីឡាករមិនថាឡាវមិនថាថៃបាទនៅពេលដែលគាត់ប្រកួតគីឡូ69ណាគីឡូរបស់គាត់មិនក្រោម75ទេពេលច្រើន75 76ព្រោះក្នុងពេលដែលគាត់ប្រកួតគាត់អាចសម្រកបាទសម្រកមួយខែឬក៏កន្លះខែបានទៅអាច10គីឡូណោះបាទបកកាយមែនទេបាទឆ្វេងរបស់ពេជ្រសៃហារៀងធ្លាក់ដៃក្រោយពីធ្លាប់មានរបួសដៃម្ដងបាទធាក់ឆ្វេងបាទធាក់លឿនមែនតើពុទ្ធសុភុនចន្លោះឆ្វេងដៃរបស់សៃហាបាទសៃហាធ្លាប់និយាយដែរថាពុទ្ធសុភុនរៀងស្ទើរមុខតែសិនដៃរបស់ខ្លួនអាចទម្លុះមុខរបស់ពុទ្ធសុភុនបានគឺជោគជ័យហើយបាទជាយាមចន្លោះឆ្វេងទៅលើមុខពុទ្ធសុភុនទៀតហើយបាទចូលមកដៃស្ដាំសវិញសៃហាព្យាយាមវាយស្ដាំជង្គង់សងបាទបបាក់ជាងគេគឺជង្គង់របស់ពុទ្ធសុភុនគឺខ្ពស់ជង្គង់ក៏ញាប់អញ្ចឹងត្រូវតែប្រយ័ត្នរកកលឹះឬយ៉ាងណាជាក្នុងការឡើងជង្គង់បាទឆ្វេងស្ដាំអីយ៉ាមិនថតថែមទេឆ្វេងមួយរបស់ពុទ្ធសុភុន